វាសួរពុកម៉ែបងប្អូនថ្ងៃនេះនាងខ្ញុំមានមុខម្ហូបមួយមុខទៀតហើយគឺនាងខ្ញុំស្លម្ជូរយួនឆ្អឹងជំនីជ្រូកហើយស្លម្ជូរយួននាងខ្ញុំនេះមានគ្រឿងដូចជានេះគឺជាឆ្អឹងជំនីជ្រូកដែលនាងខ្ញុំកាត់រួចរាល់ហើយមានពងទាអំបិលបន្លែនាងខ្ញុំមានដូចជាត្រឡាចម្នាស់ពេញប៉ោះហើយម្ទេសផ្លោកនិងម្ទេសក្រហមប្រអាយឈូកហើយនេះជីរណាហើយម្អមនិងស្លឹកខ្ទឹមហើយនេះនឹងខ្ទឹមសម្រាប់យើងយកទៅលីងបងប្អូននៅពេលយើងស្លឆ្អិនហើយយើងបំពងខ្ទឹមនឹងដាក់ចូលក្នុងសម្លយើងហ្នឹងបងប្អូនចឹងគ្រឿងសម្លម្ជូរយួនខ្ញុំមានតែប៉ុណ្្នឹងទេអញ្ចឹងបន្តិចទៀតនេះយើងនឹងចាប់ផ្ដើមទៅធ្វើមុខម្ហូបនេះទាំងអស់គ្នានេះខ្ញុំអាំទឹកទៅនេះនឹងខ្ញុំចូលខ្ញុំឆ្អឹងជ្រូកចូលនេះខ្ញុំមកនៅផ្ទះសិននេះឆ្អឹងជ្រូកនាងខ្ញុំក៏បានពុះដែរងាស់មួយសន្ទុះឥឡូវនាងខ្ញុំដាក់ទឹកត្រីចូលប៊ីចេងអំបិលនិងស្ករបន្ទាប់មកទៀតនាងខ្ញុំចាប់ផ្ដើមដាក់ត្រឡាចនិងម្នាស់ចូលប្រអាយឈូកបាយនាងខ្ញុំបានពុះបន្តិចឥឡូវនាងខ្ញុំថែមទៀតមានពេញប៉ោះម្ទេសផ្លោកទឹកអំបិលបងប្អូនសម្លម្ជូរយួននាងខ្ញុំក៏បានឆ្អិនរួចហើយដែរបងប្អូនសូមបងប្អូនស្ទើរគ្រឿងអ្វីអាចថែមបានបងប្អូន
សំឡំជួយមួយនឹងខ្ញុំក៏បានឆ្អិនរួចរាល់ដែរអូនសូមបងប្អូនជួយចុច like share និងចុច subscribe និងទទួលបានវីដេអូថ្មីៗជារៀងរាល់ថ្ងៃសូមអរគុណ